អតីតក្រុងសំរោងខេត្តឧត្តរមានជ័យទទួលស្គាល់ថាពិតជាបានយកសំណើសុំដឹកឈើឲ្យឈ្មោះដើម្បីដោយយកស៊ីម៉ង់ពិតមែនអតីតក្រុងសំរោងនៃខេត្តឧត្តរមានជ័យបានថ្លែងទទួលស្គាល់ថាសំណើសុំដឹកឈើមកសាងសង់អតីតកាលឋានរបស់លោក គឺបានឲ្យទៅក្រុមអ្នកដឹកឈើជាថ្នូរដើម្បីដោយយកស៊ីម៉ង់ដើម្បីសាងសង់អតីតកាលឋានព្រោះតែលោកគ្មានពេលដើម្បីដឹកឈើលោកវរៈសណៃត្រីស៊ុនសានអតីតកាលនគរបាលក្រុងសំរោងបានថ្លែងថាសំណើសុំដឹកឈើរបស់លោកពិតជាបានធ្វើឡើងកាលពីដើមឆ្នាំ2015តែកាលនោះលោកពុំមានពេលដើម្បីធ្វើការដឹកជញ្ជូនឈើដើម្បីយកមកសាងសង់អគារអតីតកាលឋានក្រុងសំរោងនោះទេ ព្រោះតែលោករវល់ទៅរៀននៅឯប្រទេសវៀតណាមដូច្នេះទើបលោកយកទៅដូរដើម្បីបានស៊ីម៉ង់មកសាងសង់ហើយរហូតមកដល់ពេលនេះអគារអតីតកាលឋានរបស់លោកបានសាងសង់រួចរាល់ប្រមាណ60%ហើយ ហ្នឹងហើយហូខ្ញុំមិនមានពេលដឹកទេដល់ពេលគេមានចឹងបានសុំយកទៅដូរស៊ីម៉ង់គេណាបាទៗមិនមានអីទៅហូហាយទៅនោះចូលមកមើលមកហើយគេរាល់តែយប់ក៏បងមិនថាដែរ จะไปส่งคือของอ๊อกนี่นั่นแม่นแต่ย่อไอ้เต้บัวสมนาเนาะตั้งปีปีปอนด์ดอกปลาแมนแต่อาบานเธอไอ้เต้บ้านน่ะมาชื่อมีชื่อตั้งแต่เรียนเนาะนะดอกไข่ใบบ้านมาเวงถ้าเกี่ยวกับเรียงรอไงยุบลูกหลานสตาร์ตั้งวงติงตึกติงได้บอกผมได้เออเต้คือถ้ากองกำลังตรงนี้ตั้งนะ គូរំលឹកថាក្នុងរយៈពេលមួយឆ្នាំមកនេះសំណើសុំដឹកឈើប្រភេទលេខ2ចំនួន30ប្រាំមែត្រីគុណពីស្រុកត្រពាំងប្រាសាទដើម្បីយកទៅសាងសង់អគារអធិការដ្ឋាននគរបាលក្រុងសំរោងរបស់លោកវរៈសណៃត្រីស៊ុនសានដែលមានការឯកភាពពីលោកឧត្តមសណៃត្រីម៉ែនលីស្នងការនគរបាលខេត្តឧត្តរមានជ័យនិងអាដាមសោថាវីអភិបាលខេត្តឧត្តរមានជ័យត្រូវបានក្រុមឈ្មួញប្រើប្រាស់ដើម្បីធ្វើការដឹកជញ្ជូន យ៉ាងអនាធិបតេយ្យដោយចេញពីស្រុកត្រពាំងប្រាសាទឈ្មោះទៅកាន់ទីផ្សារនៅស្រុកចុងកលក៏ដូចជាតាមបណ្ដាខេត្តក្បែរខាងដោយមិនមានសមត្ថកិច្ចណាហ៊ានប៉ះពាល់នោះឡើយ